បាទឥឡូវអញ្ជើញបងប្អូនបាទមកទស្សនាបាទការប្រកួតបាទចំនួនទូកបាទមួយគូនេះបាទគឺជាការប្រកួតរវាងបាទខ្សែទឹកខាងក្នុងគឺជាទូកដែលមានឈ្មោះថាបាទសវណ្ណបេកាសមាទេវីអង្គរអំពរពេជ្របាទទូកនេះគឺអញ្ជើញមកពីវត្តព្រះប្រសពបាទឃុំព្រះប្រសពស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលបាទចំណែកខ្សែទឹកខាងក្រៅនេះដែលមានឯកសណ្ឋានពណ៌ខ្មៅនេះគឺជាទូកដែលមានឈ្មោះថាបាទនាងតាវតីស្ថាបតីសែនជ័យបាទទូកនេះគឺអញ្ជើញមកពីវត្តថ្មកោបាទឃុំថ្មកោស្រុកលវាអែមខេត្តកណ្ដាលបាទឥឡូវឃើញថាខ្សែទឹកខាងក្នុងបាទសវណ្ណបេកាបាទបាទកំពុងតែចាញ់ព្រៀបបាទតិចតួចបាទទៅលើបាទនាងតាវតីស្ថាបតីសែនជ័យបាទឥឡូវឃើញថាជើងទី1នេះគឺបាទអ្នកទទួលជ័យជំនះនោះគឺនាងតាបតីធិបតីសែនជ័យបាទបាទឥឡូវចូលមកដល់ខ្សែបាទជើងទី2បាទផ្លាស់ប្ដូរខ្សែទឹកបាទនាងតាបតីបាទផ្លាស់មកនៅខ្សែទឹកខាងក្នុងចំណែកសវណ្ណបេកាបាទផ្លាស់ទៅនៅខ្សែទឹកខាងក្រៅដែលមានអធិដ្ឋានពណ៌ទឹកបិចនោះបាទឥឡូវដូចជាមានព្រៀបខ្លាំងបាទទៅលើនាងតាបតីបាទសំខាន់អ្នកក្បាលទូកមិញដោះមួកគប់មួយទៀតបាទបាទនេះគឺជាបាទសិល្បៈបច្ចេកទេសរបស់គាត់បាទឥឡូវនាងតាបតីកំពុងតែតាមឯជើងទី2បាទផ្លាស់ប្ដូរខ្សែទឹកហើយការប្រកួតនេះគឺបាទគឺជាការប្រកួតនៅថ្ងៃទី26បាទបាទគឺការប្រកួតថ្ងៃទី2ព្រោះឯការប្រកួតនោះគឺយើងមាន2ថ្ងៃទី25 26ហើយការប្រកួតនេះគឺជាការប្រកួតបាទថ្ងៃទី26នៅមុខវត្តវិជ័យរង្សីបាទឥឡូវឃើញថាជើងទី2នេះគឺសវណ្ណបេកាបាទជាអ្នកទទួលជ័យជំនះ